មិនគួរប្រថុយស្លាប់ដោយគ្មានន័យទេគឺឃ្លាមួយនេះមែនទេមែនហើយបើសិនជានិយាយពីរឿងទឹកគឺមានការតាក់ទងដល់ព្រះអង្គកសាងទំនប់ទឹកនៅបន្លាយទឹកវិញនោះអញ្ចឹងមនុស្សនៅក្នុងលោកនេះក៏ខ្លាចទៅជាមនុស្សកោតទៅហើយកំប្រកាយទៀតកំណាប់ទាំងពីរនេះគឺបានន័យថាមើងងាយអ្នករៀនសូត្រដូចជាពួកយើងទាំងអស់គ្នាតើឯងមានមុខមាត់អីតាំងខ្លួនជាអ្នកប្រាជ្ញទៅខ្ញុំចេះតែឆ្ងល់មហាសង្ឃតែងតែមានចិត្តអំនួតព្រោះតែមានអ្នកយល់ដឹងច្រើនប៉ុន្តែមិនដឹងហេតុអីក្នុងនាមជាមន្ត្រីកាន់កាប់សាលាច្បាប់ដូចជាពួកឯងនេះសុទ្ធតែជាមនុស្សពិការភ្នែកខ្លាប់ធំឯងថាឲ្យពួកយើងជាមនុស្សខ្វាក់ភ្នែកអញ្ចឹងកំណាប់របស់ឯងបានន័យថាម៉េចប្រកាន់សច្ចធម៌ក្នុងលោកកំណាប់ចង់តែងពីអ្វីក៏តែងទៅប៉ុន្តែអ្នកខ្លះរៀនសូត្រជ្រៅជ្រះហាមមាត់ឡើងសច្ចធម៌សច្ចធម៌ប៉ុន្តែការពុតគេទុកការរៀនសូត្រនេះជាកម្មចំណើដើម្បីស្វែងរកឋានៈបុណ្យស័ក្តិនៅពេលដែលមានឋានៈបុណ្យស័ក្តិហើយគេចាប់ផ្ដើមស្វែងរកទ្រព្យសម្បត្តិនោះបានន័យថាអ្នកទាំងនោះគឺជាអ្នករៀនសូត្រជ្រៅជ្រះប៉ុន្តែកម្រិតរបស់គេមិនមែនបម្រើប្រជារាស្ត្រទេថ្ងៃណាមួយពេលដែលពួកគេស្លាប់ទៅភ្នូររបស់ពួកគេនឹងត្រូវឈឺចាប់នៅក្នុងកំណត់របស់ខ្ញុំបាននិយាយហើយការពុតយើងមិនគួរណាខ្វល់ខ្វាយពីរឿងឋានៈបុណ្យស័ក្តិឡើយបើអ្នកឆ្លាតគេប្រកាសជាយល់ពីអត្តន័យនៃកំណត់របស់ខ្ញុំឬមួយថាអ្នកដែលមិនអាចប្រឡងជាប់ជាមន្ត្រីត្រូវយំបីយប់បីថ្ងៃហើយមែនទេរីឯឃ្លាចុងក្រោយពីទៀតនោះគឺពេលឈួតបង្វេងមិនបាច់ខ្វល់ពេលស្វាងស្រាគង់ទៅនឹងខ្លួនក៏ជារឿងពិតដែរអ្នកស្វាងស្រាជួងកាលក៏ឈួតល្ងីល្ងើនៅពេលដែលស្វាងគង់ទៅនឹងខ្លួនទេហើយទុកបត្រីដូចជាពួកយើងចឹងសត្វតែជាអ្នកស្វាងស្រាបើមិនបែបមិនឈឺនោះបានដូចថាម៉េចអ្នកដែលស្វាងស្រានៅក្នុងលោកគឺមានច្រើនបែបណាទោះជាទុកថាខ្លួនអាចជាអ្នកប្រមឹកក៏ដោយក៏ត្រូវតែមានទោសដែរមែនទេពួកឯងគឺជាអ្នកកាន់កាប់សាលាច្បាប់ប៉ុន្តែប្រាច្បាប់ធ្វើបាបគេតាមចិត្តចាប់កំហុសផ្ដេសផ្ដាសប្រើទណ្ឌកម្មផ្ដេសផ្ដាសបិទសិទ្ធិសេរីភាពមិនឲ្យគេនិយាយឬមួយថាទឹកដីមហាសង្ឃទាំងមូលគឺសម្រាប់តែពួកឯងទេស៊ូស៊ូនៅក្នុងកំណាប់លិខិតរបាយការណ៍បាននិយាយថាកំដាប់អ្នកកបីគ្មានគ្រាល្អសម្រាប់ទឹកភ្នែកព្រោះឬបានកូនកំព្រានោះបានន័យថាច្បាប់ថ្មីរបស់យើងធ្វើបាបប្រជារាស្ត្របែបទេដោយសារតែមនុស្សដែលខ្វះការអប់រំបែរជាទទួលបានបុណ្យស័ក្តិដូចជាឯនេះយើងស្វែងទៅមើលច្បាប់ក៏ត្រាំទ្រព្យសម្បត្តិរបស់ប្រជារា